ដល់កចេះអស់ហើយយើងមកវិញម៉ោង2ភ្លឺចេញពី concert ដល់2ហើយចប់ម៉ោង11 12ទៅយើងមកវិញដល់ហ្នឹងវាម៉ោង2បាទបាទដល់ហ្នឹងម៉ោង2វីសាគាត់កេះខ្ញុំដាក់បាក់ឡានហ្នឹងថាបងមិនអូនមិនគាត់កេះខ្ញុំហ្នឹងខ្ញុំមើលមុខគាត់ហ្នឹងគាត់ចាប់ដើមគាត់លាក់គាត់មើលចេះគាត់មើលទៅផ្លូវហ្នឹងមើលចេះគាត់មើលចឹងហើយគាត់ហឹមម្នាក់ឯងខ្ញុំសួរគាត់អីគេអូនគាត់ថាបងមិនមានតែគាត់ខ្ញុំនៅស្ងាត់គាត់ខ្ញុំមាត់បងទៅមុខទៀតឃើញទៀតគាត់មើលទៀតគាត់មើលចឹងទៀតហើយគាត់ហើយគាត់កេះសួរអីគេកាត់អីគេអ្នករត់អប់ចាប់ដើមងើបអ្នកខ្លះដេកងើបឡើងមកសួរហ្មងបងចាយកាត់អីគេកាត់អីកាត់អីមានអីមែនមានអីមែនឆ្កែរត់ចូលឡាននេះក៏មិនចឹងណាបាទនិយាយថាអូអ្នកអស់នេះមើលទៅមុខមិនឃើញអីអត់អត់យើងមិនឃើញឃើញតែកស៊ូសងខាងហ្នឹងបាទប្រពន្ធខ្ញុំថាភ័យគុកចកាកស៊ូបាទអូហើយគិតមើលម៉ោង2ភ្លឺហើយអាសម្លេងខ្យល់កស៊ូនោះបាទស៊ឺបាទអាប់ក៏ចុះដែរខ្ញុំស្រាប់ហើយមានព្រៃច្រើនអាប់ចុះខ្ញុំបើកឡានបដាខ្ញុំភ្នែកខ្ញុំគឺនឹងចក់ចឹងហ្មងព្រោះខ្ញុំអន់ភ្នែកដែរខ្ញុំបើកព្រៃមើលចឹងយើងផុកខើហ្មងបាទផុកខើតែមិនឃើញអីហ្នឹងតែអត់មិនឃើញផងអូនគាត់ថាមានម្ដាយនឹងកូនណានឹងអែបផ្លូវអាអ្នកក្រោយនោះយើងស្កាត់មាត់ហ្មងមិនបើវានិយាយដែរស្កាត់មាត់ជ្រាបវាសឹមហាកន្លែងណាវិញចាយកន្លែងណាវិញហើយប្រឹងមើលកន្លែងណាឃើញមើលឆ្វេងមើលស្ដាំឃើញខ្យល់វាចេះតែតែលឺសលេងខ្យល់ដោយអាគេប្រហោះខ្លាចឯងបាទបាទបាទដោយប្រហោះឯងឯងចឹងពេលចឹងចេះសួរគាត់កេះអូនកន្លែងណាពូបអត់ឃើញទេចឹងគាត់ថាអត់អីចឹងអត់ឃើញអត់ទៅជីទៅមុខទៀតប្រហែលជាបាន1គីឡូទៀតឃើញទៀតគាត់ឃើញទៀតពីអ្នកម្ដាយកូននឹងបាទឃើញទៀតឃើញទៀតប្រពន្ធខ្ញុំប្រាប់ទៀតឃើញប៉ុន្តែអត់មានឃើញអត់អត់ឃើញយើងមើលមិនយើងវាអត់ឃើញហ្មងឃើញតែគាត់ឃើញតែវីសាហ្នឹងគាត់ឃើញគាត់ឃើញតែខ្ញុំភ័យបណ្ដោយខ្ញុំចប់ដើមចត់ឡានគាត់តែលឿនតែលឿនឃើញទី3ឃើញ3ដងឃើញ3ដងប្រពន្ធខ្ញុំបើកកញ្ចក់ជេរបណ្ដោយបើកកញ្ចក់ជេរហ្មងគាត់ថានេះមិនមែនអ្នកមកល្អទេបងមកល្អគេមកយើងខ្លាចទេនេះមកឲ្យគាត់ខ្លាចហ្នឹងហើយគាត់ខ្លាចហ្មងទៅប្រពន្ធខ្ញុំធ្លាប់ឃើញអត់អីនេះខ្លាចខ្ញុំនេះណានេះតែហោងមិនមកល្អទេបាទតែហោងតែហោងបាទឃើញយើងមិនដឹងថារូបភាពវាមិនតែប្រពន្ធខ្ញុំប្រាប់ថាសុកវែងតម្លាក់មកទាំងម៉ែទាំងកូនហើយស្មាទោសមុខអាក្រក់ហ្មងហើយមានស្លៀកពាក់បែបមិនគាត់មានបានប្រាប់បងហើយម៉ែហ្នឹងគឺឈុតសបើកូនអត់ទេកូនកៅធម្មតានេះកូនក្មេងធម្មតាចឹងទេបាទតែគាត់ថាវាមកអាក្រក់ហើយគាត់ស្រែកជេរគាត់បើកកញ្ចក់ឡើងខ្ញុំតែហ៊ានហ្មងបើកឡើងគាត់បើកកញ្ចក់ឡើងគាត់ស្រែកជេរជេរទៅហើយគាត់បោះអាគឺ make up គាត់គឺ make up បោះទៅអបកិច្ចយកលេងអញ្ចឹងទៅអញ្ចឹងណាគាត់ចេះនិយាយលេងទៅអឺសុំឲ្យសុខសប្បាយកុំកែប្រកាន់អីទៅទៅអញ្ចឹងណាក៏ជីទៅបាត់នេះបាត់កិច្ចការកស៊ូអត់ឃើញកិច្ចការកស៊ូផុតកិច្ចការកស៊ូបាទផុតកិច្ចការកស៊ូអត់ឃើញអត់ទេកន្លែងទៅក្រោយអត់មានកិច្ចការកស៊ូតែពួកយើងនេះឃើញតែកិច្ចការកស៊ូបាទតែពេលយើងកន្លែងទៅក្រោយអាជីផុតហ្នឹងកន្លែងមកវាអត់មានឃើញកិច្ចការកស៊ូចឹងសុតឡានយកតែមែនតែបណ្ដោយខ្ញុំសុតដល់អូចាប់យកតែមែនតែសុតទៅវិសាលេងខ្លាចតែពួកខ្ញុំខ្លាចបណ្ដោយសុតទៅមែនតែចឹងអារឿងនេះអញនិយាយបានថាអូវាក៏វាអត់ចេះអង់គ្លេសវាក៏ងាកមើលទៅអាពីរអ្នកប្តីប្រពន្ធវារំខានគេមើលទៅវាថារំខានគេចឹងណាស្លក់ប្រពន្ធស្លក់វាហ្មងថាស្លក់អភ័ក្រប្រាខ្ញុំថាភ្នែកចង់ប៉ុនពងមាត់ហ្នឹងស្លក់ស្លក់ចេញមកធំហ្មងស្លក់វាថាវាភ័យវាចាប់ពេលហ្នឹងវាវាគិតថាមិនមែនហ្នឹងអញវាភ័យវាបារោមបារោមព្រោះក្បាលសូម្បីតែជិះវាហឹងហ្មងពីរអ្នកនឹងនិយាយអីក៏អត់ដឹងដែរហឹងហឹងវាជាហឹងវាគូទ្វាគូវាចង់ទម្លុះទ្វានឹងចូលឲ្យគូទ្វាចែកដល់អា3នាក់វាឡើងជូណូមួយបានបើកទ្វាមកវាចូលក្រឹបវាបិទទ្វាឡើងលឿនហ្មងបិទវារត់ទៅដេកនៅលើហ្នឹងអាហ្នឹងសម្រាប់វារឿងវាតែសម្រាប់ពីរអ្នកខ្ញុំនេះខ្ញុំឯហ្នឹងមួយទៀតអាគុណពុកម៉ាក់ខ្ញុំបាទផលគុណចេញពីម៉ាតមកចូលវិញដូចគ្នាហ្មងចូលមកតែខ្ញុំមកហ្នឹងម្លងពេលម៉ោងពីដប់កន្លះយើងម្លងបាន2 3ម៉ោងហើយបាទពីដប់កន្លះ 2ម៉ោង2ម៉ោងដល់ហ្នឹងក៏អត់មានឃើញរីសអីអត់មានលេងហ្មងយើងអត់មានរីសអីទាំងអស់ចូលមកស្កាត់ជ្រាបហ្មងបាទតែចុំស្អីអាស្មានហ្នឹងក៏ដេកអស់ចឹងអត់មានទទួលភ្ញៀវសន្តិសុខអត់មានអញ្ចឹងណាបាទចូលទៅពីអ្នកវាអានោះគេយកអវ៉ាន់ម៉ាតផងហ្នឹងចូលទៅចុចចរាយន្តអូពេលគាត់បើកចរាយន្តខ្ញុំភឺហ្មងភឺហូហ្មងបាទបើកចរាយន្តពុបឃើញគាត់នឹងអង្គុយចាំចុចកណ្ដាលហ្នឹងឃើញដែរយើងឃើញដែរសួរជាន់ទីម៉ានបាទអាគុណប្រាប់ថាជាន់ទី3តែវាអានោះមនុស្សខ្លាចខ្មោចហ្មងពូបាក់ខ្ញុំអាគុណហ្នឹងវាកំពូមនុស្សខ្លាចខ្មោច រឿងឃើញអីក៏គិតឆ្នៃចេញខ្មោចបានដែរ បាទគាត់ខ្លាចខ្មោចខ្លាំងហ្មងអញ្ចឹងគាត់គាត់ភ័យគាត់ញួរកាន់ហ្នឹងមែនហ្នឹងគាត់លងហ៎គាត់កេះខ្ញុំនៅក្រោយខ្នងគាត់មកពេលចុចចុចទី3នឹងចដៅយហ្នឹងគាត់ជួយនិយាយហ្មងថមីខ្មោចលងអីតែម៉ោង2ដល់កន្លះមានណាអង្គុយបើកចដៅយអង្គុយ អឺ ខ្ញុំនឹងតែឯងកមាត់នៅស្ងៀមស្ងៀមមើលនេះមនុស្សថានេះមើលមើលមនុស្សតែអង្គុយប៉ុណ្ណាឯងខ្លាចខ្មោច តែយើងនិយាយខ្សឹបខ្សឹបចឹងទៅ បាទខ្សឹបប្រាប់វាអញ្ចឹងណាគាត់ឡើងដល់កណ្ដាលយន្តនឹងវឹបឃើញអត់ឃើញប្រាំងដីពុនហ្នឹងទេ បាទ ក៏ទៅគោះទ្វារគេតែគោះឡើងឡើងយូរចឹងអាមុនទៀតអាមុនតែ2នាទីណាខ្ញុំគោះឡើងចឹងកន្លះម៉ោងពីនេះអាគុណហ្នឹងគោះអត់បើកទ្វារហ្មងខ្ញុំគោះទ្វារគោះទ្វារអាគុណវានៅក្រោយខ្នងខ្ញុំវាកលែកទៅអាអា ផ្លូវដើរ អាផ្លូវដើរហ្នឹងវាមិនមានប្អួយ បាទ ហើយមិនមានដឹងស្រាប់អីអាអារូបតាំងអីនោះ បាទ ហើយប្អួយវាអង្គើហើយទាំងនោះវាហោះ បាទ ហោះអាគុណណាអាធំមីខ្មោចលងអីអីមកក្រោយខ្នងអីមកប្អួយអាស្មានហ្នឹងមានខ្យល់ខ្លាំងមែនខ្ញុំមនុស្សខ្ញុំជួយនិយាយបានណាមនុស្សលេងដែរ បាទ បន្លាចវាហ្មងដឹកដៃវាទៅហ្នឹងហ្មងដឹកដៃទាញទៅដល់អាឡែងហ្នឹងបុកផ្លាច់វារុញវាទៅមកទៅដល់ហ្នឹងវាភ័យវាស្រែកខ្ញុំវាស្រែកផងអីផងផងហើយឯងថាឯងស្រែកលឺចឹងឯងរំខានដល់គេចឹងឯងកុំស្រែកអានេះបណ្ណានេះខ្លាចខ្មោចណា អឺ តែដល់ជ្រុលលងមកអស់នេះនិយាយមាត់ហ្នឹងចង្រៃ ថាទេដោយសារថ្ងៃនេះមនុស្សលេងច្រើនស្រាប់បាទ ចង្រៃចឹងដែរបងប្អូនអត់ជឿហើយប្រមាថគេចឹងហ្នឹងហើយ បាទ កលែកមកវិញប្តីប្រពន្ធហ្នឹងនៅមកបន្ទប់យើងទៀត អូឃើញប្តីប្រពន្ធហ្នឹងទៀត បាទបើកទ្វារឲ្យក្បាលដល់ទាំងពីរនេះឲ្យក្បាលមកហ្មងតែខ្ញុំឆ្ងល់ទៅចេះបើមនុស្សហេតុអីបានពួកខ្ញុំពីរអាគុណស្ដាប់អត់លឺនិយាយអីនិយាយគេនិយាយធម្មតាទៅយកហឹងហ្មង តែឆ្ងាយអត់បង តែកែបវាយហ្នឹងទៅគាត់នោះហើយសំខាន់ 4 5ម៉ែត្រ មកបន្ទប់ចឹងអីប្រហែលចូល10ម៉ែត្រ ចូល10ម៉ែត្រ ចូលវាឆ្ងាយដែរវិសាទស្សនៈវា បាទផ្លូវដើរ បាទខ្ញុំក៏អត់ខ្លាចដែរហ្នឹងតែក្នុងចិត្តភ័យណា យើងរៀងអត់សូវស្រួលដែរ អត់សូវស្រួលចុះបាសរោមែនហ្នឹង បាទ ចាំបាសរោមែនសំខាន់អត់ស្ដាប់គេលឺ បាទ គាត់ដឹកដៃអាគុណទៅឲ្យមកបន្ទប់យើងអញ្ចឹងមិនត្រូវទៅ បាទ ដើមសុំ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 ទៅមកដល់អញបុកទុកបន្ទប់ចូលហ្មងណាតែមិនមកទៅអញ្ចឹងអស់គ្នាហ្នឹងគិតមកមុខនេះអញ្ចឹងណាក៏ដើរទៅមកបន្ទប់ហ្នឹងនិយាយ sorry គេហ្នឹង sorry sorry sir sorry មកដើមអញ្ចឹងណា sorry sorry គូទ្វារបាក់ហ្នឹងវាដើរទៀតគូទ្វារអញ្ចឹងដៃពុនហ្នឹងថាពីណាហើយប្រពន្ធស្លាក់យើងហ្មងប្រពន្ធស្លាក់ ស្លក់ដដែល ស្លាក់ចេញមកស្លាក់មើលយើងអាលក្ខណៈអត់ព្រិចហ្មងអានោះអាបាពុំអញវាខ្លាចខ្មៅខ្លាំងមែនតើវាខ្លាច ហើយអត់ព្រមចូលបន្ទប់វិញនៅនៅឈរមើលយើងចាំទៅចូលបន្ទប់ហ្មង ហ្នឹងហើយចឹងមិនថាទេចឹងមិនថាខ្ញុំវាកន្លែងហ្នឹងខ្ញុំមើលនិយាយព្រឺស្រួលហ្មងអូពុំម៉ាក់ពុំម៉ាក់ខ្ញុំទាំងអស់គ្នាដែលនៅក្នុងហេតុការណ៍ហ្នឹងឃើញ share វីដេអូហ្នឹងផង បាទ មកវាជារឿងពិតដែលពួកយើងឆ្លងកាត់ទាំងអស់គ្នាហ្មង បាទ បាទអូខ្ញុំប្រាប់ពុនខ្ញុំពុនខ្ញុំថាហ្នឹងហើយតែមាត់ផ្លែកប្លូចអធិការដឹងអត់ពេលដែលយើងចឹងហើយហ្នឹងណាអត់គូទ្វារអាបើកហ៎ដឹកដាក់គុណចុះចរាយន្តវិញទៅយកសោពីកសិប ហ្នឹងទៅសុំសោពី ថាពួកអាអាបាទទោះពួកអាហ្នឹងណាអាខ្ញុំសេកហ្មងចេញមកពួកឯង frank អញហើយឯងមកធ្វើបាបអញហ៎ចុះមកក្រុមអាគុណមកយកសោ បាទ មកយកសោពីអ្នកតែរិសេ បាទ ចុះមកចរាយន្តលែងឃើញមនុស្សចុះមកចរាយន្តលែងឃើញអាគុណវាស្រែកដូចចរាយន្តណាអញថាមែនមែនអញថាមិនអាជឿទេខ្ញុំចុះធ្វើដល់ជាន់ដល់ជីពេលហ្នឹងបិទភ្នែកខ្ញុំក៏បិទភ្នែកបិទមិនជាន់ដល់ជីដល់ជាន់ដល់ជីដល់ជុំរិស័ព្ទជុំរិស័ព្ទបាត់សុំសោសុំសោរិស័ព្ទឲ្យរិស័ព្ទជួនឡើងទៅលើរិស័ព្ទអត់ជួនទៅទៀតឲ្យតែសោយើងទៀត អត់មានអ្នកនៅមើលក្រោមអីចឹងទៅ លេះតែខ្ញុំខ្ញុំមើលមុខអ្នកហ្នឹងក៏ភ័យដែរខ្ញុំថាមានប្រហែលជាមានរឿងអីលាក់បាំងពួកយើងហើយ ហ្នឹងហើយ អញ្ចឹងអត់អីឲ្យសោសិនឡើងទៅវិញអត់មានជាដើរយន្តទេទៅវិញតាមចដើភ័យ ចដាយជើងវិញ ដើរជើងរត់ហ្មងរត់ឡើងទៅលើឡើងលើហើយដល់មកបន្ទប់ហ្នឹងចាក់សោហ្នឹងអាពីអ្នកប្រពន្ធហ្នឹងអត់ឃើញទេ អត់ឃើញទេ បា បាទ ទចាក់សោចាក់សោចូលបុកពួកអានោះគ្មានបានដេកមិនដេកណាវានៅស្ដាប់ការអាខ្លះនៅស្ដាប់ការនៅលេងហ្គេមហ្នឹងហើយមិនប្រាក់លឺខ្ញុំ អើគេអត់ដេកហងគេនៅនិយាយគ្នាលេងអីចឹងទៅ ពី10 40រហូតគូទ្វារដល់ម៉ោង1:15នាទីចុះយកសោបឹកប៉ាហ្នឹងពងលេងហ្គេមខ្ញុំថាចុះមិនប៉ាលើអញគូទៅថ្ងៃគូទ្វារពីកាលពេលហ្នឹងអត់អត់អាគុណមានថាអាថមីបាច់និយាយទាំងអស់ចាំស្អែកចាំនិយាយវាភ័យវាខ្លាំងណាខ្ញុំដេកខ្ញុំតែអត់ការដេកទាំងបិទបើកភ្នែកដេកទាំងបើកភ្នែកគិតបើកភ្នែកគិតចេះភ័យហើយខ្ញុំចេះតែលួចមើលអាមើលមកអាម៉ោមុនអាម៉ោមុនវាដេកក្បែរវាបែកក្បែរខ្ញុំ បាទ ហើយបាទគុណវាដេកក្រុមភួយនោះមួយគ្នាច្រើនហើយព្រោះយើងដេកក្រែ3ជុំគ្នាអានោះវាចេះកេះខ្ញុំមួយថ្ងៃមិនទេចាំចាំផឹកចាំចែកគ្នាដល់ផឹកឡើងផឹកឡើងចុះមកក្រុម breakfast បាទ ហើយដល់អត់មាន breakfast ទេតែដាក់ include ទៅ breakfast ឲ្យយើង អបាទ សួរអត់មាន breakfast មិនអីចឹងក៏ហៅរិស័មកសួរដូរដូររិស័អី បាទ សួរខ្ញុំថាបងអពុជខ្ញុំយប់វិញឡូឡាក្នុងដៀងចឹងមានរំខានដល់ភ្ញៀវអត់ បាទ ព្រោះអីជាពិសេសនោះបរទេសប្តីប្រពន្ធនោះនៅមកបន្ទប់ខ្ញុំអញ្ចឹងណាខ្ញុំនិយាយមកអាគុណអាគុណវាក៏និយាយថាសុំទោសបើមិនគេអីណារោរឿងអញ្ចឹងសុំអធិស្ឋានគេផងគេថាណាអឺ សុំទោសមិនបងនៅជាន់ទី3ហ្នឹងមានតែបងឯងគេងតាអានេះច្បាស់100%ហ្មងនៅកន្លែងហ្នឹងណាដែលខ្ញុំថាបើសិនជាគេថាខ្ញុំនិយាយគេថាខ្ញុំបណ្ឌិតហើយតែវាជារឿងខ្ញុំជួបអាហ្នឹងមកខ្ញុំនិយាយហ្មងហើយមានគ្នាផ្សេង6នាក់បាទតែអ្នកឃើញតែ3ឯងតែក្នុងសាច់រឿងហ្នឹង6នាក់តែពេលខ្ញុំនិយាយចឹងបឹបអាភ័ក្រវាប្រាប់ដល់ហាជួបដែរចាយវាជួបអ្នកចុចឡើងយើងអត់ពេលហ្នឹងភាំង check out បណ្ដោយនៅនេះ check out ហើយតែញ៉ាំអីនៅចិត្តហ្នឹងនៅចិត្តមុខទីពេទ្យអាកន្លែងបាយស្រូបអីគេហ្នឹងខ្ញុំសួរមីងអើយអាស្នាគេហ្នឹងមិនដែរមីងពួកខ្ញុំយកមីងបាសរោមមកយកឲ្យមីងខ្ញុំដេកលុះសោះខ្ញុំដេកបាក់ព្រៃហ្មងមីងថាអូក្មួយចឹងក្មួយឯងមកដេកហ្នឹងមកអត់សើបទេណាទៅក៏កន្លែងដេកទៅសើបមុនហ្នឹងចឹងមិនខ្ញុំថាណាមីងណាសើបមុនមិនបើមកសក្រានរកកន្លែងដេកបានផងហ្នឹងបាទគាត់ថានៅហ្នឹងប្តីប្រពន្ធបរទេសសម្រាប់គ្នាប្រច័នសម្រាប់គ្នាហ្មងប្តីប្រពន្ធយល់តែខ្ញុំសួរគាត់ថាចុះសុនសុកតាយុនអាហ្នឹងទស្សនៈហ្នឹងមានសុនសុកដាក់ចដាយុនអាហ្នឹងជារឿងមួយដែលខ្ញុំនេះហ្មងខ្ញុំចង់ចាំអត់ភ្លេចដល់ដល់ឥឡូវបាទខ្ញុំចង់ញ៉ាំខ្ញុំចេះតែប្រាប់ទៅសម្រាប់ដល់មកខ្ញុំទៅមើលទស្សនៈហ្នឹងឥឡូវគេរូចោលហ្មងឥឡូវគេរូចោលធ្វើហាងកាហ្វេតែខ្ញុំអត់តន់បង្ហាញឈ្មោះគេតែឥឡូវគេរូចោលទស្សនៈចោលហ្មងមិនលេងមានអាដេកហ្មងហើយខ្ញុំស្មានតែហេតុការណ៍ហ្នឹងយើងអ្នកជួបអ្នកដែលធ្លាប់តែគេមុនដែលគេនេះគេផលហូតទស្សនៈហ្នឹងរហូតឈ្មោះហ្នឹងហ្មងជួបរឿងអញមែនអញទៅនឹងដែរអូគេជួបច្រើនហើយតែយើងអត់ដែរដឹងបាទហេតុការណ៍ហ្នឹងហើយបានចាប់ដើមភ្លឺភ្នែកគេថាអូប្រទេសណាដឹងទេប្រទេសកម្ពុជាខ្ញុំជឿហ្មងខ្ញុំសែអាសនាទៅណាហ្នឹងដើរទៅទៀតអត់មានមើលយើងដើរទៀតសម្រាប់ឲ្យយើងញ៉ាំបាយធម្មតាដើរម្ដងទៀតពុបប្រពន្ធខ្ញុំគាត់ដើរមកពីក្រោយទៅតែឆ្កែបាយទៅវិញគាត់ថាចុំគាត់ថាច្បងចុំគាត់ថាចុំពុបធ្លាក់មកបណ្ដោយកម្មចដាជាន់ទី2មកដល់ទីមើលតែល្វែងធ្លាក់មកដល់ក្រោមដល់កន្លែងចុងជើងខ្ញុំរត់ទៅអាសនាមិនហើយអាចាស់ក្បាល20ធ្នេបង20ធ្នេហូរជាមួយខ្លាក់ហូរជាមួយខ្លាក់ចាំខ្ញុំប្រាប់ថាហេតុអីបានប្រពន្ធខ្ញុំសិតតែចុំបាទបាទបាទ20ធ្នេហ្នឹងខ្ញុំបីគាត់ថាផ្លុកឈាមហ្មងឲ្យអាវខ្ញុំអាវសខោសខ្ញុំបីគាត់ភ័យមែនទែនពេលនេះគឺភ័យសឹងមិនតាន់សួរថ្ងៃកាយភ័យតែគាត់ធ្លាក់មកវាជាឧបហេតុហើយយកគាត់ទៅដល់កាឡាម៉ែតដល់ហើយទៅមើលនោះម៉ែបើកខ្ញុំបើកមើលអាសាច់អាលាក្បាលហ្នឹងឃើញអាលាហ្មងដល់ជ្រៅមែនទែនហើយ20ធ្នេបាទជ្រៅបាទជ្រៅមែនទែនដូចគេយកក្របិតមកពុះពេលហ្នឹងរយៈដែលឃើញដូងគេពុះហ៎បាទបើកហ្នឹងហ្មងឃើញសាច់សហ្មងអូយពេលហ្នឹងគឺភ័យទាំងអស់ស្លន់ស្លោយំខ្ញុំអូឈាមពេញក្លាក់3ចូលទៅកាឡាម៉ែតឲ្យគេពេទ្យដេជាបាលគាត់ហ្នឹងគាត់វិញពេលដែលបងថ្លៃខ្ញុំកើតបញ្ហាហ្នឹងក៏ជឿតែពេលបងស្រីចាប់ដើមជឿគាត់ឃើញរហូតហើយបងស្រីខ្ញុំសូម្បីតែយើងទៅច្រៀង concert នៅតាមទស្សនៈធ្លាក់សក់វែងមកអង្គុយគ្រូក្បាលគាត់គាត់គេងហ្នឹងណាគាត់គេងនៅលើអាទស្សនៈយើងមិនមានអាក្រែគេងបងថ្លៃខ្ញុំបាទបាទគាត់គេងមកហើយដូចគេស្គាល់គាត់ធ្លាក់សក់មកវែងកន្លែងមកអាហ្នឹងក្នុងបន្ទប់ហ្នឹងណាបន្ទប់ហ្នឹងធ្លាប់មានអ្នកចងកសម្រាប់ខ្លួនអូបាទនៅកំពង់ចាមទៅពេលធ្លាក់គាត់មកគាត់ភ័យគាត់ស្រែកឲ្យមានអ្នកគេលឺទេហើយបន្ទប់ក្រែ2គេងគ្នា4នាក់ហ្នឹងប្តីគាត់នៅក្បែរគាត់អត់ដឹងហ្នឹងយើងពីអ្នកប្តីប្រពន្ធនៅក្បែរហ្នឹងក្រែ2ហ្នឹងបាទអត់លឺទាំងអស់គាត់ស្រែកហើយគាត់ចង់ដាច់សងងាប់ហើយទៅពេលបានប្រពន្ធខ្ញុំមកដាក់គាត់ណាប្រពន្ធខ្ញុំមកគោះមិនសុកទៅដាក់ចឹងមកដាក់ក្នុងយល់សពគាត់ហ្នឹងអូដាក់ឡើងមកបាទអ្នកហ្នឹងរត់អ្នកខ្មោចហ្នឹងរត់ចេញគាត់ងើបមកគាត់ងើបញាក់មកពុបអូយគាត់យំមកគាត់យំអើយអញអរគុណហើយគាត់ហៅប្រពន្ធឈ្មោះពិតស្រីថុលបាទសួរស្រីថុលបាទថុលអើយអញអរគុណហើយអរគុណហើយថុលមិញហ្នឹងបានហែងទេអញបិះឡាច់ចង់ងាប់វាមកគ្រប់អញមកស្កត់ហើយវាមកច្បាច់កអញស្ដែងប្រពន្ធខ្ញុំងើបពីគេមកបុបឃើញយើងធាខ្ញុំប្រាប់ធាឯងតាំងពីថ្ងៃធាអត់ជឿខ្ញុំយើងរៀងអត់សូវស្រួលដែរអត់សូវស្រួលជុំប៉ះរោមែនហ្នឹងបាទចាំប៉ះរោមែនសំខាន់អត់ស្ដាប់គេអត់លឺបាទគាត់ដឹកដៃអាគុណទៅឲ្យមកបន្ទប់យើងអញ្ចឹងមិនត្រូវទៅបាទដើមសុំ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 ទៅមកដល់អញបុកទប់បន្ទប់ចូលហ្មងណាតាមមិនមកទៅអញ្ចឹងអស់គ្នាហ្នឹងគិតមើលមុខនេះអញ្ចឹងណាគាត់ដើរទៅមកបន្ទប់ហ្នឹងនិយាយ sorry គេហ្នឹង sorry sorry sir sorry មកតាមអញ្ចឹងណា sorry sorry គូទ្វារប៉ះហ្នឹងវាបើកទៀតគូទ្វារអញ្ចឹងតែប៉ុណ្្នឹងចាប់យើងណាហើយប្រពន្ធស្លាក់យើងហ្មងប្រពន្ធស្លាក់ស្លាក់ដដែលស្លាក់ចេញមកស្លាក់មើលយើងអាលក្ខណៈអត់ព្រឹកហ្មងអានោះអាបាពុកម៉ាក់ខ្ញុំវាខ្លាចខ្មៅខ្លាំងមែនទែនវាខ្លាចហើយអត់ព្រមចូលបន្ទប់វិញនៅឈរមើលយើងចាំទៅចូលបន្ទប់ហ្មងហ្នឹងហើយចឹងមិនថាទេចឹងមិនថាខ្ញុំវាកន្លែងហ្នឹងខ្ញុំមើលនិយាយព្រឺស្រួលហ្មងអូពុកម៉ាក់ខ្ញុំទាំងអស់គ្នាដែលនៅក្នុងហេតុការណ៍ហ្នឹងឃើញ share វីដេអូហ្នឹងផងបាទមកវាជារូបពិតដែលពួកយើងឆ្លងកាត់ទាំងអស់គ្នាហ្មងបាទបាទអូខ្ញុំប្រាប់ពុនខ្ញុំថាហ្នឹងហើយតែមាត់ផ្លែកផ្លោច អីគេកាត់អីគេអ្នករត់អប់ចាប់ដើមងើបអ្នកខ្លះដេកងើបឡើងមកសួរហ្មងបងចាយកាត់អីគេកាត់អីកាត់អីមានអីមែនមានអីមែនឆ្កែរត់ចូលឡាននេះក៏មិនចឹងណា បាទ វិសាថាអូអ្នកអស់នេះមើលទៅមុខមិនឃើញអីអត់តែអត់វាមិនឃើញអីឃើញតែកស៊ូសងខាងហ្នឹង បាទ ប្រពន្ធខ្ញុំថា ហើយសកុកអឺចកាកស៊ូ បាទអូហើយគិតមើលម៉ោង2ភ្លឺហើយអាសំឡេងខ្យល់កស៊ូនោះបាទ ស៊ឺបាទ អាប់ក៏ចុះដែរ បាទ ខ្ញុំស្រាប់ហើយមានព្រៃច្រើនអាប់ចុះ បាទ ខ្ញុំបើកឡានបដាខ្ញុំភ្នែកខ្ញុំគឺនឹងចក់ចឹងហ្មងព្រោះខ្ញុំអន់ភ្នែកដែរខ្ញុំបើកព្រៃមើលចឹង យើង មើល ផកខើហ្មង បាទផុកខើតែមិនឃើញអីហ្នឹងតែអត់មិនឃើញផងអូនគាត់ថាមានម្ដាយនឹងកូនណានឹងអែបផ្លូវអាអ្នកក្រោយនោះយើងស្កាត់មាត់ហ្មងមិនបើវានិយាយដែរស្កាត់មាត់ជ្រាបវាសឹកហាកន្លែងណាវិញចាយកន្លែងណាវិញហើយប្រឹងមើលកន្លែងណាឃើញមើលឆ្វេងមើលស្ដាំឃើញខ្យល់មិនចេះតែតែលឺសលេងខ្យល់ដោយអាគេប្រហោះខ្លាញ់ឯង បាទបាទបាទ ដូចផងឯងឯងចឹងពេលចឹងចេះសួរគាត់កេះអូនកន្លែងណាពូបអត់ឃើញទេចឹងគាត់ថាអត់អីចឹងអត់ឃើញអត់ទៅជីទៅមុខទៀតប្រហែលជាបាន1គីឡូទៀត ឃើញទៀត គាត់ឃើញទៀត ពីអ្នកម្ដាយកូនហ្នឹង បាទ ដែរ ឃើញទៀតឃើញទៀតប្រពន្ធខ្ញុំប្រាប់ទៀតឃើញប្រពន្ធអត់មានឃើញអត់អត់ឃើញយើងមើលមិនយើងវាអត់ឃើញហ្មង បាទ ឃើញតែគាត់ឃើញតែវិសាហ្នឹងគាត់ឃើញ បាទ គាត់ឃើញតែខ្ញុំភ័យបណ្ដោយខ្ញុំចាប់ដើមចតឡានគាត់តែលឿនតែលឿនឃើញទី3ឃើញ3ដង ឃើញ ឃើញ3ដងប្រពន្ធខ្ញុំបើកកញ្ចក់ជេរបណ្ដោយ